វណ្ណេសវណ្ណភូមិគម្រោងដីឡូលំនៅឋានដែលស្ថិតនៅក្នុងខណ្ឌកំពតរាជធានីភ្នំពេញផ្លូវជាតិលេខ4ទល់មុខផ្សារបៃចានតាមផ្លូវក្រវ៉ាត់ក្រុងល្បឿនលឿនលេខ40ដែលជាតំបន់មានរោងចក្រសហគ្រាសមានប្រព័ន្ធទឹកភ្លើងលូគ្រប់គ្រាន់ហើយអតិថិជនអាចទទួលបានប្លង់រឹងមួយរយភាគរយសក្តិនៃទាំងអស់នៃគម្រោងវណ្ណេសវណ្ណភូមិទទួលរោងចក្រអតិថិជនជានិច្ច